ជីវិតយើងនៅមិនបានច្រើនទៀតឡើយមិនមានពេលមកអង្គុយត្រូវអ្នកណាអ្នកណាគ្រប់គ្នាលើលោកនេះទៅនោះទេរឿងដោយច្រើនយើងគ្រប់គ្រងចិត្តគំនិតរបស់អ្នកដតីនោះមិនបានឡើយដូច្នេះត្រូវរក្សាចិត្តរបស់ខ្លួនឲ្យជាការរក្សាដោយល្អនិងគួរមើលថែបុគ្គលដែលស្រឡាញ់ស្មោះចំពោះយើងដូចជាមាតាបិតាជាដើមរោគទីស្ងប់រອບរយស្ថានមិនបានស្និតដូចស្ងប់ចិត្តពិតភ្លឺស្វាងយ៉ាងត្រជាក់ស្គាល់មនុស្សសានិងទេពតាព្រមទាំងយក្សមិនត្រជាក់ដូចស្គាល់ចិត្តពិតបរមត្ថគ្មានអត្តាក្នុងសង្ខារស្ងប់ទុកព្រួយចិត្តដួងមួយដឹងអារម្មណ៍មិនមែនសត្វវិថីចិត្តកើតឡើងហើយរសាត់បាត់គុណសម្បត្តិសតបឋានបានគូចរចិត្តឥឡូវទោះចិត្តអ្វីក៏បានដែរគឺឲ្យតែរលឹកដឹងឃើញតួធัวវិញ្ញាណធាតុដឹងអារម្មណ៍ល្អមិនល្អមិនញាប់ញួរព្រោះដឹងធัวជាបរមត្ថមនុស្សយើងតែងខ្វល់ខ្វាយទៅក្នុងរឿងដែលចិត្តគិតបដិបត្តិធัวនៅត្រង់ដឹងចិត្តគិតជាតួបរមត្ថដែលមិនមែនសត្វមិនមែនយើងដូច្នេះទើបយល់ត្រូវនៅត្រង់ថាចិត្តអ្វីក៏បានដែរព្រោះសតបឋានមិនមែនដើម្បីឲ្យយើងបានអ្វីដោយតណ្ហានោះទេគឺសតិរលឹកដឹងលក្ខណៈនៃធម៌ជាបរមត្ថវិបស្សនាបានកើតឡើងលះអត្តានុទិដ្ឋិក៏លះតណ្ហាជាមួយនឹងអត្តានុទិដ្ឋិនោះផងដែរកាលបើមិនប្រកាន់ចំពោះចិត្តគិតក្នុងអារម្មណ៍នោះក៏គ្មានបញ្ហាទៅគ្រប់រឿងព្រោះគ្រប់រឿងទាំងអស់ត្រូវបានដោះស្រាយរួចដោយចិត្តស្ងប់ក្នុងវិបស្សនាហើយស្រេចមានមនុស្សល្ងងតែម្នាក់គត់ដែលតែងតែធ្វើឲ្យយើងឈឺចាប់ក្នុងចិត្តដដែលម្នាក់ដែលល្ងងនោះគឺខ្លួនយើងនេះឯង